កាន់តែវឹកវរហើយពេលនេះមេយោធាមីយ៉ាន់ម៉ាចាប់ផ្ដើមដកមន្ត្រីនិងសមាជិកសភាចំនួន24រូបចេញធ្វើឲ្យស្ថានភាពកាន់តែជ្រួលយោបល់ពេញផ្ទៃប្រទេសបងប្អូនជាទីគោរពរាប់អានមេយោធាបន្ទាប់ពីធ្វើរដ្ឋប្រហារបាទចំពោះនាយករដ្ឋមន្ត្រីមីយ៉ាន់ម៉ាក៏ដូចជាមន្ត្រីជាន់ខ្ពស់និងអិសរាជជាន់ខ្ពស់ជាច្រើននៅក្នុងប្រទេសមួយនេះមេយោធារូបនេះនៅតែកើតទុកមិនសុខចិត្តធ្វើការដកមន្ត្រីធំៗជាច្រើនរូបផ្សេងទៀតពាក់ព័ន្ធជាមួយនឹងការដកមន្ត្រីនិងការធ្វើបារាត់ប្រហាររបស់មេយោធានេះដោយការទុកមិនសុខចិត្តអំពីលទ្ធផលនៅក្នុងការបោះឆ្នោតសូមជម្រាបផងដែរថាប្រទេសមីយ៉ាន់ម៉ាបើគឺជាប្រទេសបើមួយដែលកាន់លទ្ធិប្រជាធិបតេយ្យយ៉ាងក្មេងខ្ចីបំផុតហើយលទ្ធផលរៀបចំការបោះឆ្នោតបាននៅក្នុងពេលថ្មីៗនេះការរៀបចំការបោះឆ្នោតគឺអ្នកស្រីអង្សានស៊ូជីជាអ្នកទទួលបានជ័យជំនះបើមួយអាណត្តិទៅហើយចំណែកអាណត្តិថ្មីទី2នេះលោកស្រីអង្សានស៊ូជីក៏ទទួលបានជ័យជំនះទៀតផងនៅក្នុងការទទួលបានជ័យជំនះកាលពីថ្ងៃទី8ខែវិច្ឆិកាឆ្នាំ2020កន្លងទៅហើយថាងនឹងបង្កើតរដ្ឋាភិបាលនៅក្នុងថ្ងៃទី1ខែកុម្ភៈឆ្នាំ2020បាននៅក្នុងថ្ងៃប្រជុំសភាពេញអង្គយោធាក៏ចាប់ផ្ដើមបាទធ្វើប្រតិបត្តិការទម្លាក់បាននាយករដ្ឋមន្ត្រីទាំងបាទប្រលឹមអុលតែម្ដងសូមជម្រាបផងដែរថាប្រទេសមីយ៉ាន់ម៉ាបាទមួយរយៈពេលមុនគឺមុនពេលបាទបោះឆ្នោតកាលពីឆ្នាំ2015បាទប្រទេសមួយនេះតាំងពីឆ្នាំ1999មកគឺបានគ្រប់គ្រងដោយបាទយោធាហើយប្រទេសដែលគ្រប់គ្រងដោយយោធានឹងមានលទ្ធិប្រជាធិបតេយ្យក្មេងខ្ចីនេះទើបតែមានការរៀបចំបោះឆ្នោតបើកាលពីឆ្នាំ2015មកម្លេះនៅពេលដែលបោះឆ្នោតលោកស្រីអង្សានស៊ូជីទទួលបានជ័យជំនះបាទហើយនៅពេលដែលទទួលបានជ័យជំនះលោកស្រីអង្សានស៊ូជីបានកាន់កាប់បាទអំណាចនៅក្នុងរយៈពេលប្រមាណជា5ឆ្នាំប៉ុណ្ណោះនៅពេលបាទ5ឆ្នាំក្រោយបាទការបោះឆ្នោតបាទក៏កើតមានសារជាថ្មីម្ដងទៀតមេយោធារូបនេះបាទនៅពេលដែលចាញ់ឆ្នោតបាទលោកមិនទទួលស្គាល់បាទលទ្ធផលឆ្នោតឡើយពាក់ព័ន្ធជាមួយនឹងបញ្ហានេះចំណែកនៅក្នុងថ្ងៃច័ន្ទទី1វិញបាទគឺកន្លងទៅយោធាបានប្រកាសលុបចោលរដ្ឋាភិបាលជាប់ឆ្នោតតាមបែបប្រជាធិបតេយ្យរបស់លោកស្រីអង្សានស៊ូជីដោយធ្វើការដកតំណែងរដ្ឋមន្ត្រីនិងសមាជិកសភាចំនួន24រូបផ្សេងទៀតគណៈការប្រកាសជំនួសបាទដោយមនុស្សចំនួន11នាក់បាទផ្សេងទៀតរដ្ឋបាលថ្មីរបស់ខ្លួនបាទក្រោយកាន់កាប់អំណាចបាទទាំងស្រុងនៅក្នុងរដ្ឋប្រហារយោធាសេចក្តីប្រកាសនេះដែរបានធ្វើដោយខាងទូរទស្សន៍បាទរបស់យោធាផ្ទាល់គឺបាទដោយនៅក្នុងនោះបូករួមទាំងការតែងតាំងបាទថ្មីនៅក្នុងតំណែងសម្រាប់ផ្នែកហិរញ្ញវត្ថុសុខាភិបាលព័ត៌មានផ្នែកការបរទេសផ្នែកការពាជាតិផ្នែកព្រំដែននិងផ្នែកមហាផ្ទៃគួររំលឹកផងដែរថាប្រទេសមីយ៉ាន់ណាកំពុងតែស្ថិតនៅក្នុងភាពចលាចលខ្លាំងក្រោយខាងយោធាបាក់ខាត់ខ្លួនលោកស្រីអង្សានស៊ូជីបាទដែលជាបាទទីប្រឹក្សាជាន់ខ្ពស់បាទតំណាងឲ្យរដ្ឋមីយ៉ាន់ម៉ាបាទរួមទាំងនាយករដ្ឋមន្ត្រីនិងមន្ត្រីជាន់ខ្ពស់ជាច្រើនផ្សេងទៀតជុំវិញករណីមិនពេញចិត្តអំពីសំណាក់យោធាដោយអះអាងថាមានការបោះឆ្នោតដោយខ្លែងបន្លំនិងខ្លែងខ្លាយមិនអាចទទួលយកបានសូមជម្រាបផងដែរថាមួយរយៈចុងក្រោយនេះបាទបន្ទាប់ពីមានការជួបប្រជុំបាទអំពីបាទការបរទេសចិនជួបជាមួយនឹងបាទមេយោធាមីយ៉ាន់ម៉ាស្រាប់តែមិនទាន់បានបាទប្រមាណខែផងបាទលទ្ធផលឆ្នោតជាប់រួចហើយបាទមួយខែចុងក្រោយនេះក៏មានការវិវត្តថ្មីថ្មីបាទបន្ថែមទៀតពាក់ព័ន្ធជាមួយនឹងរឿងរ៉ាវបាននៃប្រទេសបាទមួយនេះបាទដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe និង Like